អញ្ញាគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាន់តែចិត្តចូលរោងការអង្គសុគន្ធកញ្ញាកាន់តែពូកែលេងខ្លួនមួយសន្លឹកនេះគឺស្អាតដូចកូនក្រមុំតុក្កតាចាតើកញ្ញាអង្គសុគន្ធកញ្ញាស្អាតពិតមែនឬអត់ក្នុងមួយឈុតនេះយើងតាមដានព័ត៌មាននេះទាំងអស់គ្នាសាលមិនប្រមាណខែទៀតទេពេលវេលាដ៏ល្អអបអរសាទរសិរីមង្គលរបស់កំពូលតារាចម្រៀងស្រីអង្គសកុនកញ្ញានឹងចិត្តមកដល់ហើយក្នុងពេលឆាប់ឆាប់ខាងមុខនេះពោលយោងតាមដំណឹងដែលបានប្រកាសគឺនាងនឹងស្វាមីនឹងត្រៀមចូលរោងតាមប្រពៃណីខ្មែរនៅខែឧសភាឆ្នាំ2019ខាងមុខនេះតែម្ដងដោយឡែកតន្ទឹងនឹងចិត្តខ្លាយជាកូនក្រមុំផងដែរមួយរយៈពេលខ្លីនេះគេសង្កេតឃើញថាតារាចម្រៀងស្រីចាស់មោសារូបនេះក៏កាន់តែពូកែលែងខ្លួនជាងកាលពីមុនច្រើនមិនថាតែការផ្លាស់ប្ដូរស្ទាយមានទាំងស្ទាយបែបខ្ជូតគួរឲ្យស្រឡាញ់ស្ទាយបែបចាស់ទុំនារីវ័យកណ្ដាលឬស្ទាយបែបស្វែងកាលីបទាន់សម័យរីឯសម្រស់វិញក៏កាន់តែស្រស់ស្អាតសាច់សខ្ចីកាន់តែភ្លឺថ្លាគួរឲ្យប៉ែតៃផងដែរមិនត្រឹមតែប៉ុណ្ណោះថ្មីៗនេះកម្ពុជាតារាស្រីអូសកូនកញ្ញាក៏កាន់តែធ្វើឲ្យអ្នកគាំទ្រស្រឡាញ់កាំងជាមួយនឹងរូបថតស្ទាយថ្មីមួយសន្លឹករបស់នាងយ៉ាងស្រស់ស្អាតដូចជាកូនក្រមុំតុក្កតាដូច្នោះដែរជាការពិតណាស់ចូលប្រលោកសិល្បៈជាង10ឆ្នាំទៅហើយលើកទី1ហើយដែលអ្នកគាំទ្របានឃើញតារាចម្រៀងស្រីរូបនេះតបតែងខ្លួនយ៉ាងខ្ជូតបញ្ចេញសាច់សខ្ចីដូចនារីកូរ៉េបែបនេះលើពីនេះបើតាមការឲ្យដឹងពីកញ្ញាអុកសុគន្ធកញ្ញាតបតែងខ្លួនយ៉ាងគួរឲ្យស្រឡាញ់បែបនេះគឺនាងកំពុងតែថត MV បទចម្រៀងថ្មីប៉ុន្តែនៅមិនទាន់បង្ហើបចំណងជើងនៅឡើយនោះទេថាជាបទអ្វីនោះប៉ុន្តែមិនថាយ៉ាងណាគ្រាន់តែរូបថតខ្ជូតប៉ុណ្ណឹងទៅហើយតម្រាំតែ MV ទៀតមិនដឹងថាខ្ជូតគួរឲ្យស្រឡាញ់ប៉ុណ្ណានោះទេដូចនេះមានតែរង់ចាំតាមដានទាំងអស់គ្នាហើយចាយើងឃើញថាកំររនឹងឃើញមែនតើដល់កញ្ញាអុកសុគន្ធកញ្ញាលែងខ្លួនបែបសិចស៊ីខ្ជូតគួរឲ្យស្រឡាញ់បែបនេះគ្រាន់តែឃើញរូបភាពនេះភ្លាមបានធ្វើឲ្យ fan ជាច្រើនសៀមិនតិចនោះទេនៅក្នុងបណ្ដាញសង្គម Facebook ហើយរូបភាពនេះដែរគឺថាកញ្ញាអុកសុគន្ធកញ្ញាបានបញ្ចេញថាគឺជារូបភាពត្រៀមបញ្ចេញនៅ MV យើងចាំមើលទាំងអស់គ្នាថាតើ MV នៃចម្រៀងនោះល្អមើលប៉ុណ្ណាយើងនឹងតាមដានទស្សនាទាំងអស់គ្នាចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា